ហើយវានៅក្នុងសេចក្តីប្រកម្មនោះគឺតួទិដ្ឋិណាតួទិដ្ឋិទៅអាទិដ្ឋិនេះជាការយល់ខុសចាប់ប្រកម្មទៅឲ្យខ្វល់ឲ្យរវល់ជាហេតុនៃសេចក្តីទុក្ខទេប្រកម្មនេះបោះអញនោះបោះអញសម្បត្តិទិដ្ឋិច្រើនណាស់បោះអញអញមានជាងគេអីអីហ្នឹងណាអាហ្នឹងតាមពិតជាហេតុនៃសេចក្តីទុក្ខទេព្រោះអាសេចក្តីប្រកម្មហ្នឹងវានាំឲ្យវិវាទឆ្លោះប្រកែកទាស់ទែងនាំឲ្យប្រកម្មហួងហែងនាំឲ្យមួម៉ៅក្តៅក្រហាយនាំឲ្យកើតអភិសង្ខារគឺកម្មហើយនៅជាបឋិជនបដិសន្ធិក្នុងអបាយភូមិទៀតមិនមែនដូចព្រះសោតាបានអស់អបាយភូមិឯណាប៉ុន្តែទោះជាប្រកម្មយ៉ាងណាក៏អត់មានជាអត្តាទូខ្លួនមហាសិទ្ធិនិងបរិជានឹងមានតែវិញ្ញាណដឹងអារម្មណ៍តែប៉ុណ្្នឹងទេស្ដេចទេវតាក៏ដោយប្រអិនណាទេវតាប្រព្រំអីហ្នឹងក៏ដោយវាអត់មានតួទេវតាប្រអិនប្រព្រំអីទេមានវិញ្ញាណដឹងអារម្មណ៍តែប៉ុណ្្នឹងឯងក៏ហើយអញ្ចឹងយើងទៅចំណែនណាណាណាមានអីណាណាបានអីឲ្យយើងចំណែនមានឋានៈបុណ្យស័ក្តិមានលៀបមានយសទ្រព្យសម្បត្តិច្រើនបណ្ណាដែលគួរឲ្យយើងចំណែនអីបើវាអត់មានគាត់នឹងជាអ្នកមានអីផងហ្នឹងយើងចំណែនជាមួយណាណាមានតែវិញ្ញាណដឹងអារម្មណ៍ហ្នឹងណាវិញ្ញាណដឹងអារម្មណ៍ហ្នឹងអាស្រ័យអារម្មណ៍ហ្នឹងជាបច្ច័យវិញ្ញាណហ្នឹងកើតឡើងហើយរលត់ទៅហើយកើតវិញ្ញាណតតមកទៀតហ្នឹងណាហើយវេទនាសោយអារម្មណ៍វេទនាប្រកបជាមួយនឹងវិញ្ញាណហ្នឹងសោយអារម្មណ៍ហើយមើលមើលមានលោកសិទ្ធិមានបរិជាអីណាដែលដែលជាម្ចាស់នៃសម្បត្តិស្អីយើងមើលទៅគួរឲ្យចំណែននរណាមានអីបានស្អីក្នុងโลกហ្នឹងក៏ក្រឹកក្រែងដែលយើងតែងថាអូគេមានណាស់បានណាស់រហូតដល់កើតអ៊ីសាចំណែនហ្នឹងណាបើដល់តែយើងដឹងថាវាអត់មានអ្នកណាជាម្ចាស់ក្នុងโลกហ្នឹងទេដីទឹកភ្លើងខ្យល់អាកាសធាតុជារូបជាធាតុមិនដឹងអញ្ចឹងវាមានតែធាតុដឹងហ្នឹងឯងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងដឹងហើយយើងទៅចំណែនជាមួយវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណមុននឹងកើតអត់មានអារម្មណបច្ច័យកើតមករួចក៏រលត់ទៅវិញទៅវាអត់មានលោកជាថៃណាអ្នកមានបានអីទេក្រៅពីវិញ្ញាណដឹងអារម្មណ៍ហ្នឹងហើយវាអត់មានខ្លួនយើងក្នុងโลกនេះហើយស្រេចវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងវារលឹករឿយរឿយសតិរលឹករឿយរឿយកំណត់បានវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងវាអត់ប្រកាន់តែខ្លួនយើងនៅក្នុងโลกហ្នឹងណាដែលអត់មានខ្លួនយើងក្នុងโลกហ្នឹងព្រះអង្គសម្ដែងណាចំពោះព្រះពេយៈអត់មានខ្លួនយើងក្នុងโลกដទៃអេសេវន្តោទុក្ខសៈមកអំពីទិដ្ឋិឈប់កើតដាច់ឈប់កើតជារៀងរហូតហ្នឹងហើយបានព្រះអង្គប្រកាសថាអេសេវន្តោទុក្ខសៈព្រះនិព្វានជាទីបំផុតនៃទុក្ខហើយយើងរស់នៅធម្មតាអញ្ចឹងហ្នឹងឯងប៉ុន្តែអ្នកដែលបានសម្រេចអរិយមគ្គគឺជាអ្នកបានសម្បត្តិព្រះនិព្វានព្រោះអាសេចក្តីទុក្ខដែលកើតមកពីការប្រកាន់ហ្នឹងវាឈប់ពាល់ត្រូវវាអត់មានអាសេចក្តីទុក្ខដែលកើតមកពីការប្រកាន់ហ្នឹងហើយសម្រាប់ព្រះសោតាបានព្រះសក្កទាគាមីព្រះអនាគាមីព្រះអរហន្តហ្នឹងវាអត់មានសេចក្តីទុក្ខអាសេចក្តីទុក្ខលំបាកផ្លូវចិត្តដែលកើតមកពីការប្រកាន់ហ្នឹងណាបើមានសេចក្តីប្រកាន់វាកើតទុក្ខហើយទុក្ខខ្វាយខ្វល់ខ្លួនយើងខ្លួនគេប្រៀបផ្ទឹមទៅមានក្រយើងត្រូវគេមើងងាយគេស្ដីគេថាអីចឹងទៅវាចិត្តប្រកាន់មានខ្លួនយើងអញ្ចឹងអាសេចក្តីប្រកាន់ដែលនាំឲ្យមានសេចក្តីទុក្ខហ្នឹងឈប់ពាល់ត្រូវឲ្យអ្នកដែលបានសោតាបត្តមៈហ្នឹងណាហ្នឹងឯងឈ្មោះថាបានសម្បត្តិព្រះនិព្វានគឺជាសុខជាសុខព្រោះមិនមានសេចក្តីទុក្ខកើតឡើងសុខព្រះនិព្វានណាមិនមែនដូចយើងសោយអារម្មណ៍ជាសុខដូចថាព្រះសោតាបានលោកមានគេថាមានវិញ្ញាណដែលប្រព្រឹត្តទៅជាសុខក្នុងសទ្ធាសិលសតៈចាគៈបញ្ញាហ្នឹងក៏ជាសុខហើយចូលផលសមាបត្តិទៅសោតាបត្តផលទៅក៏ជាសុខលោកតរៈសុខហ្នឹងហ្នឹងគឺមិនមែននិព្វានទេណាចិត្តហ្នឹងជាសុខប្រសិជ្ជៈសេចក្តីទុក្ខអីអីហ្នឹងចូលទៅក្នុងថាចិត្តវិវេកចិត្តវិវេកហ្នឹងគឺទោះជាមិនវិវេកទៅដោយបឋមឈានប៉ុន្តែវិវេកដោយសោតាបត្តមៈសកាយទិដ្ឋិវិជិច្ឆាសីលបត្តបរាមាសៈអីហ្នឹងគឺថាលែងកើតមាននៅក្នុងចិត្តហ្នឹងអាហ្នឹងចិត្តទៅវិវេកហើយវិវេកដោយបឋមឈានអាហ្នឹងវាស្ងប់ស្ងាត់និវរណៈទៅហើយទុយឈានតយឈានមកវិវេកស្ងប់ស្ងាត់នៅអង្គឈាននឹងទៅទៀតទៅរហូតអរូបឈានទៅចិត្តវិវេកតមកទៀតគឺវិវេកដោយសោតាបត្តមៈសក្តិគិមៈអនាគិមៈអរហត្តមៈ កិលេសដែលកាត់ទៅដោយអរិយមគ្គហើយហ្នឹងវាស្ងប់ស្ងាត់ចេញពីចិត្តហ្នឹងទៅមានចិត្តហើយចិត្តវិវេកគឺចិត្តហ្នឹងដែលស្ងប់ស្ងាត់ចាកកិលេសហ្នឹងហ្នឹងហើយប៉ុន្តែចិត្តហ្នឹងមិនមែនព្រះនិព្វានទេហ្នឹងហើយប៉ុន្តែព្រះអរិយបុគ្គលហ្នឹងបានសម្បត្តិព្រះនិព្វានត្រង់ដែលថាសេចក្តីទុកដែលកើតឡើងអំពីកិលេសហ្នឹងពីកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈហ្នឹងសេចក្តីទុកហ្នឹងអត់បានកើតមកពាល់ត្រូវព្រះសោតាបានព្រះសកតាគាមីព្រះអនាគាមីព្រះអរហន្តនឹងទេព្រះនិព្វានមិនមែនចិត្តចេតសិករូបមិនមែនជាខណ្ឌទេប៉ុន្តែការមិនកើតឡើងនៅសេចក្តីទុករបស់អ្នកដែលបានសម្រេចអរិយមគ្គហ្នឹងអញ្ចឹងអ្នកដែលបានសោតាបត្តមៈហ្នឹងឯងដែលជាអ្នកបានសេចក្តីសុខហ្នឹងអ្នកដែលបានអរិយមគ្គហ្នឹងទាំងសកតាគាមគ្គអនាគាមគ្គអរហត្តមគ្គហ្នឹងណាព្រះអរិយបុគ្គលបានសម្បត្តិព្រះនិព្វានពីព្រោះកិលេសដែលកើតឡើងហ្នឹងកិលេសដែលនាំឲ្យមានសេចក្តីទុកហ្នឹងទាំងសេចក្តីទុកដែលកើតមកអំពីកម្មវត្តៈក្តីវិបាកវត្តៈក្តីហ្នឹងសេចក្តីទុកនោះវាឈប់កើតមានណាហ្នឹងហើយអាហ្នឹងជាសម្បត្តិរបស់អ្នកដែលបានអរិយមគ្គហ្នឹងដូចជាអ្នកដែលនៅក្នុងផ្ទះអញ្ចឹងណាសេចក្តីទុកដែលនៅកណ្ដាលវាលហ្នឹងវាឈប់ពាល់ត្រូវអ្នកដែលនៅក្នុងផ្ទះហ្នឹងដែរប៉ុន្តែដោយព្រះសោតាបានអីចឹងលោកដូចថាហប់ក្តៅអីចឹងទៅតែសោតាលោកនៅមានកាមរាគៈបដិខៈអីចឹងណាហ្នឹងហើយនៅមានសេចក្តីទុកហ្នឹងព្រោះលះមិនតាន់អស់ចឹងទៅប្រៀបថាដល់ទៅបានសកតាគិមៈអនាគិមៈទៅដូចអ្នកនៅក្នុងផ្ទះអញ្ចឹងទិញកង្ហាបក់ទៅដាក់ម៉ាស៊ីនត្រជាក់មកទៀតមកអញ្ចឹងណាហើយមានបាយមានទឹកអីសពគ្រប់អីអញ្ចឹងទៅរហូតដល់ទៅអរហត្តមគ្គទៅអស់រាគៈទោសៈមោហៈអញ្ចឹងទៅហ្នឹងឯងអាហ្នឹងនិយាយពីរឿងគេថាព្រះអរិយបុគ្គលដែលបានសម្បត្តិព្រះនិព្វានហ្នឹងគឺត្រង់ដែលថាមិនមានសេចក្តីទុកមកពាល់ត្រូវអាហ្នឹងឲ្យយើងដឹងថាព្រះនិព្វានគឺអត់មានការកើតឡើងនៅសេចក្តីទុកគឺណាមិនកើតដោយមគ្គហ្នឹងឯងហើយជាបរមសុខត្រង់ដែលមិនមានសេចក្តីទុកពាល់ត្រូវនឹងឯងសុខព្រះនិព្វានសុខព្រោះមិនមានសេចក្តីទុកព្រះនិព្វានគឺមិនមានការកើតឡើងនៅទុកណាហ្នឹងហើយដល់មិនមានការកើតឡើងនៅទុកនឹងឯងឈ្មោះថាបរមសុខហើយមិនមានការកើតជារៀងរហូតទៀតព្រោះដោយធម្មគុណគឺអរិយមគ្គអញ្ចឹងបានប្រៀបដូចជាអ្នកដែលនៅក្នុងផ្ទះអញ្ចឹងវាអត់មានសេចក្តីទុកដែលនៅកណ្ដាលវាលកណ្ដាលថ្ងៃកណ្ដាលភ្លៀងសត្វខំអីអីទាំងអស់នឹងបាក់អំបិនដែលនៅកណ្ដាលវាលហ្នឹងគឺថាសេចក្តីទុកយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចខ្លះនៅកណ្ដាលវាលហ្នឹងវាលែងមានហើយដល់ទៅបាននៅក្នុងផ្ទះអញ្ចឹងណាហ្នឹងហើយហើយសេចក្តីទុកនៅក្នុងផ្ទះហើយហ្នឹងវានៅមានក្តៅអីអីហ្នឹងក៏លែងមានទៅទៀតទៅកាលណាបើមានកង្ហាបក់មានម៉ាស៊ីនត្រជាក់មានក្រេពូកខ្នល់ខ្នើយបាយទឹកគ្រប់គ្រាន់អញ្ចឹងទៅហ្នឹងប្រៀបក្នុងន័យដែលថាអរិយមគ្គនឹងឯងដែលកាត់នៅវត្តដាក់ទុកហ្នឹងអញ្ចឹងព្រះអរិយបុគ្គលគ្រប់អង្គទាំងអស់សិតតែជាអ្នកបានសម្បត្តិនៅព្រះនិព្វានហ្នឹងការរៀបរាប់អំពីបត្រៃសរណគមខាងដើមដើម្បីឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅមតំនៅក្នុងទីតាំងរបស់ខ្លួនហើយក៏រតនាអំពីព្រះនិព្វានជាសម្បត្តិដល់បរមសុខថិតថេរទៀងទាត់ជាទីពឹងដើម្បីបានបុណ្យកុសលទិសជូនដល់អ៊ំបាសិកាថាប់លឿមមានក្តីជ្រះថ្លាមួយបងប្អូនកូនចៅបានធ្វើបុណ្យជូនទៅដោយបត្រៃសរណគមហើយនឹងសម្បត្តិព្រះនិព្វានធម្មទានក្នុងវេលាព្រឹកហ្នឹងក៏សំគួរដែលនៅពេលវេលាទាំងសូមអនុមោទនានេះណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូចាតិកាវត្តសភាសូមក្រាបថ្វាយបង្គំលោកម្ចាស់ព្រះបញ្ញត្តិចតាដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំលោកគ្រូលោកគបណ្ឌិតជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងចឹងសូមគោរពលោកគ្រូធម្មចាជាមសុជាគោរពលោកគ្រូគុយសុធនអំប្រុសគោរពម៉ាក់យាយណាប្រធានដូនជីវត្តភ្នំដើណៃមួយសូមគោរពញោមអនរិនលោកយាយគ្រូណាហេងបូរីជាដើមទៅណាសូមគោរពញាតិញោមទាំងអស់គ្នាកូនចៅមកបាសកាថាប់លឿមទាំងខួបមួយឆ្នាំណាក្នុងបច្ចុប្បន្ន98ឆ្នាំនឹករលឹកឃើញដាំម៉ាហូមលោកគ្រូទេហើយក៏រតនាគាថាខ្លះតាក់ទងនឹង4 5នាទីប៉ុណ្ណឹងទេ គឺលោកគ្រូសម្ដែងព្រះនិព្វានហ្នឹងក៏តែងតែរតនារឿយរឿយហើយគឺថាញាតិញោមពិចារណាទាំងអស់គ្នាក្នុងលោកគ្រូក៏បានរៀបចំដាក់ដាំម៉ាហូមយូរហើយនិព្វានបទហ្នឹងបទព្រះនិព្វានហ្នឹងទាំងអនាគតសេវហិណាអនាគតសេវហិអរិយមគ្គភេវនាយៈអសតិឧបច្ចនេរហសៈទុក្ខខន្ធសៈអរិយមគ្គភេវនាយៈនិរោធោតែប៉ុណ្្នឹងទេមើលមួយផ្លេតទៅ10នាទីអីចាំញាតិញោមប្រកាយចាំនឹង។